សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវរបស់កញ្ញាពេជ្រសូលីកាព័ត៌មានរបស់យើងពេលនេះមានចំណាត់ចិត្តថាក្តៅក្តៅមុននេះបន្តិចក្រោយពីអ្នកម្ដាយមានរឿងពេជ្រសូលីកាចេញមុខសរសេរបង្ហោះទាំងក្តុកក្តួលបែបនេះថាដើម្បីឲ្យជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវតាក់ទងទៅនឹងកញ្ញាពេជ្រសូលីកាពេលនេះច្បាស់ការហើយកញ្ញាពេជ្រសូលីកាបានបង្ហោះសារក៏ដូចជាចេញមុខទទួលស្គាល់នៅរឿងរ៉ាវទាំងអស់ពុតជាម្ដាយរបស់គាត់ពុតមែនសូមប្រចាំតាមដានទាំងអស់គ្នាជាមួយអត្តបត Channel ខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រចាំជួយSubscribe និង Like ឲ្យ Channel ខ្ញុំម្នាក់មួយផងក្រោយពីម្ដាយរបស់កញ្ញាពេជ្រសូលីកាមានរឿងកាលពីថ្ងៃទី13ខែមករាឆ្នាំ2020ក្នុងករណីឃាតកម្មរហូតដល់ផ្ទុះព័ត៌មានផ្អើលពេញបណ្ដាសង្គមរហូតពេលនេះក្នុងករណី Facebook របស់កញ្ញាពេជ្រសូលីកាផ្ទាល់បានចេញមុខបង្ហោះសារយ៉ាងដូចនេះថារឿងដែលបានកើតឡើងហើយវាក៏មិនអាចត្រឡប់ក្រោយបានដែរនេះជាអ្វីដែលខ្ញុំកំពុងប្រាប់ដល់ខ្លួនឯងព្រោះថានៅពេលឥឡូវនេះខ្ញុំមានតួនាទីដែលត្រូវធ្វើច្រើនណាស់ដើរតួនាទីជាឪពុកផងដើរតួនាទីជាម្ដាយផងដើរតួនាទីជាបងស្រីផងហើយនៅមិនយូរទៀតទេខ្ញុំក៏ត្រូវដើរតួនាទីធ្វើជាម្ដាយរបស់គេមួយរូបទៀតព័ត៌មាននិងសង្គមមនុស្សដែលបានវាយប្រហារមកលើរូបខ្ញុំឈ្មោះរបស់ខ្ញុំតើខ្ញុំប្រឈមមុខជាមួយកូនខ្ញុំនៅថ្ងៃអនាគតយ៉ាងម៉េចបើខ្ញុំមិនមែនជាតារាជាមនុស្សធម្មតាមិនមានអ្នកស្គាល់ខ្ញុំតើបងបងសាព័ត៌មានអាចយករូបខ្ញុំប្រើឈ្មោះរបស់ខ្ញុំមកដាក់ទន្ទឹមគ្នាបែបនេះបានដែរឬទេមួយជនរងគ្រោះដែលមានគ្រប់ភេទព័ត៌មានទាំងអស់បែបនេះខ្ញុំនិយាយតាមត្រង់ខ្ញុំពិតជាបាក់ទឹកចិត្តខ្លាំងណាស់ក្នុងពេលឥឡូវនេះជើងខ្ញុំក៏ខ្លាចជាពាក្យថាជីវិតសិល្បៈមួយនេះនេះមិនមែនជាការសម្ដែងតែវាជាអារម្មណ៍ពិតរបស់ខ្ញុំខ្ញុំមិនអាចធ្វើអ្វីបានក្រៅពីអង្គុយហើយយំលេបបាយមិនចូលរួចក៏សួរខ្លួនឯងថាខ្ញុំនៅជាកូនដែលមិនទាន់ល្អគ្រប់គ្រាន់មែនទេហេតុអីទើបអ្នកមានគុណខ្ញុំមានបញ្ហាក្នុងចិត្តរឿងអ្វីមានបានជាខ្ញុំមិនដឹងខ្ញុំសោកស្ដាយបើខ្ញុំបានដឹងថាគាត់កំពុងជួបបញ្ហាអ្វីខ្ញុំនឹងមិនបណ្ដោយឲ្យគាត់មកពិបាកបែបនេះនោះទេក៏មិនបណ្ដោយឲ្យខ្លួនចាប្អូនស្រីរបស់ខ្ញុំឃើញនៅក្នុងរូបភាពបែបនេះខ្ញុំអាណិតប្អូនខ្ញុំដឹងហើយឮហើយតែខំទ្រាំមិនសួរមិននិយាយសោកចិត្តទៅលួចអង្គុយយំនឹកម៉ាក់ម៉ាក់បងសាព័ត៌មានអ្នកខ្លះកំពុងសើចចំអកគ្រួសារខ្ញុំត្រូវចាំថាអ្នកមិនបានធ្វើឲ្យខ្ញុំមានអារម្មណ៍ថាបាក់ទឹកចិត្តនិងខ្លាចសង្គមមួយនេះទេតែខ្ញុំម្នាក់ឯងទេអ្នកក៏កំពុងឲ្យក្មេងស្រីដែលគ្មានដែលគ្នាមិនដឹងអីក៏កំពុងទទួលអារម្មណ៍បែបនឹងដូចខ្ញុំដែរម៉ាក់ហត់ខ្លាំងណាស់ហើយទើបម៉ាក់មិនអោយកូនដឹងបែបនេះម្ដាយខ្ញុំធ្វើខុសគាត់ក៏បានទទួលកំហុសចំណែកច្បាប់ក៏បានធ្វើការទៅតាមផ្លូវច្បាប់
តែដើម្បីអ្នកដែលគ្មានមេត្តាខំប្រឹងយកកាត់ក្តីជំនួសច្បាប់បន្ថែមទៀតបែបនេះម្នាក់ម្នាក់សុទ្ធតែមានម្ដាយសុទ្ធតែខ្លាចជួបរឿងបែបនេះនៅលើគ្រួសាររបស់ខ្លួនអ្នកក៏មើលមិនឃើញនៅស្អែកខ្ញុំក៏មើលមិនឃើញថ្ងៃស្អែកហេតុអីមកសប្បាយនៅលើកំណត់ទុករបស់ខ្ញុំអ្វីដែលខ្ញុំអាចធ្វើបានតែមួយគត់គឺរឹងមាំរឹងមាំដើម្បីប្អូនដើម្បីកូននិងដើម្បីអនាគតគ្រួសាររបស់ខ្ញុំខ្ញុំសុំទោសណាមែចានេះគឺជាសារផ្ទាល់របស់កញ្ញាពេជ្រសូលីកាពុតជាក្តុកក្តួលថែមទាំងមានន័យខ្លាំងណាស់កញ្ញាពេជ្រសូលីកាបានសួរបញ្ជាក់ផងដែរថាបើសិនកញ្ញាមិនមែនជាតារាតើបងបងអ្នកសារព័ត៌មានយករូបរបស់កញ្ញាទៅដាក់ភ្ជាប់ជាមួយនឹងជនរងគ្រោះក៏ដូចជាជនសង្ស័យព្រមព្រៀតអញ្ចឹងដែរឬទេហើយកញ្ញាមានពិតជាមានការសោកស្ដាយចំពោះអ្នកម្ដាយខ្លាំងណាដែលមានរឿងគ្រប់យ៉ាងកញ្ញាមិនដឹងបើសិនជាកញ្ញាបានដឹងកញ្ញាមិនបណ្ដោយឲ្យអ្នកម្ដាយជួបរឿងបែបនេះទេប៉ុន្តែអ្នកម្ដាយរបស់ពេជ្រសូលីកាជុលខ្លួននឹងធ្វើខគាត់មិនបានគេចពីកំហុសនោះទេគាត់សុខចិត្តទទួលកំហុសគ្រប់យ៉ាងទាំងអស់ទៅហើយចាដូច្នេះអត្ថបទសារព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា